បាទសូមអនុញ្ញាតបន្តកម្មវិធីព័ត៌មានតទៅទៀតក៏ប៉ុន្តែវគ្គនេះគឺថាភ្ជាប់ទូរស័ព្ទទៅកាន់ភ្នាក់ងាររាយការណ៍ព័ត៌មាននៅតាមបណ្ដាខេត្តហើយដំបូងហ្នឹងភ្ជាប់ទៅលោកកឹមហ៊ឿននៅប្រចាំការនៅខេត្តស្ទឹងត្រែងហើយសូមបកគលវិរៈទៅលោកបុត្រាចាំបាទសូមជើញ សូមអរគុណលោកសុខៈជម្រាបសួរលោកកឹមហ៊ឿន បាទជំរាបសួរលោកបុត្រានិងលោកសុខាបាទ បាទជំរាបសួរ លោកកឹមហ៊ឿនវេលានេះនៅខេត្តស្ទឹងត្រែងមានព័ត៌មានអីជម្រាបជូនដល់សាធារណជនលោកបានជ្រាបលោកកឹមហ៊ឿនបាទ បាទជំរាបជូនពីកម្លាំងកងរាជអាវុធហត្ថបង្ក្រាបគ្រឿងញៀនបាន2ករណីខត់ខ្លួនបានជនសង្ស័យ4នាក់ជាមួយនឹងថ្នាំញៀនមួយចំនួនថែមទៀតបាទលោកបុត្រា ការខត់ខ្លួននៅចំណុចណាហើយភាគច្រើនហ្នឹងគឺជាមុខសញ្ញាផ្ទាល់ត្មងឬក៏ជាមេខ្លោងលោកបាទ បាទបើតាមលោកមេបញ្ជាការកងរាជអាវុធហត្ថខេត្តស្ទឹងត្រែងគឺថាលោកអៀងវណ្ឌីលោកបានបញ្ជាក់ច្បាស់ហើយថាករណីគ្រឿងញៀននេះគឺជាបញ្ហាមួយប្រឈមណាស់ធ្វើឲ្យមានភាពអសន្តិសុខនៅក្នុងសង្គមដូច្នេះហើយទោះបីក្នុងរូបភាពណាក៏ដោយលោកមេបញ្ជាការនឹងអនុវត្តទៅតាមបទបញ្ជារបស់មេបញ្ជាការលោកសៅសុខាលើផ្ទៃប្រទេសគឺថាបង្ក្រាបឲ្យខានតែបានចំពោះគ្រឿងញៀននេះជាពិសេសទៀតលោកអនុវត្តតាមបទបញ្ជារបស់ឯកឧត្តមកុលសំអល់អភិបាលខេត្តដើម្បីធ្វើឲ្យឃុំនៅក្នុងខេត្តស្ទឹងត្រែងនេះមានសុវត្ថិភាពហើយចំពោះបញ្ហាគ្រឿងញៀននេះសូមបញ្ជាក់ថាគឺកម្លាំងកងរាជអាវុធហត្ថយើងបានធ្វើការបង្ក្រាបក្នុងពីរករណីដាច់ផ្សេងពីគ្នាគឺថាទី1នៅចំណុចព្រំដែនត្រពាំងគ្រៀលគឺថាច្រកទ្វារចូលមកពីប្រទេសឡាវតែម្ដងលោកបុត្រាបាទហើយមួយទៀតនោះគឺថានៅក្នុងឃុំសំអាងគឺថាមានការជួញដូរប្រើប្រាស់គ្រឿងញៀនអញ្ចឹងហើយលោកមេបញ្ជាការលោកបានដឹកនាំកម្លាំងចុះទៅធ្វើការបង្ក្រាបនេះទទួលបានលទ្ធផលល្អប្រសើរហើយជាមួយនេះដែរលោកមេបញ្ជាការកងរាជអាវុធហត្ថខេត្តស្ទឹងត្រែងលោកបានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ទោះបីក្នុងរូបភាពណាក៏ដោយទោះបីជាជនជាតិឡាវចិនខ្មែរវៀតណាមយ៉ាងណាក៏ដោយគឺថាសូមធ្វើម៉េចបញ្ហាគ្រឿងញៀននេះកុំធ្វើការជួញដូរកុំប្រព្រឹត្តឲ្យសោះពីព្រោះថាច្បាប់មិនអនុញ្ញាតឲ្យធ្វើទេ លោកកំហ៊ឿនសូមកាត់លោកបន្តិចលោកកំហ៊ឿនទស្សនភាពរូបដូចឃើញតែពីររូបហើយចុះពីររូបទៀតឃើញប្រក្រាប4រូបយ៉ាងម៉េចលោក បាទក្នុងរូបភាពនេះដោយសារយើងថតមិនបានទាំងអស់ហើយយើងថតតែសកម្មភាពសំខាន់លោកបុត្រាបាទហើយពេលនេះកងកម្លាំងកងរាជអាវុធហត្ថយើងបានអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់នឹងថាធ្វើម៉េចសូមឲ្យបញ្ឈប់ការជួញដូរនិងប្រើប្រាស់គ្រឿងញៀននេះព្រោះថាច្បាប់មិនអនុញ្ញាតឲ្យធ្វើទេហើយលោកមេបញ្ជាការកងរាជអាវុធហត្ថលោកបញ្ជាក់ថាកន្លងមកនៅដើមឆ្នាំ2015នេះក្នុងត្រីមាសទី1នេះគឺថាលោកបានធ្វើការបង្ក្រាបបានចំនួន5ករណីរួចមកហើយខត់ខ្លួនចោទជនសង្ស័យបានចំនួន10នាក់ក្នុងនោះមានជនជាតិឡាវម្នាក់ផងដែរហើយជាមួយនឹងថ្នាំញៀននោះជិត2គីឡូក្រាមហើយនឹងប្រភេទអំវីតាមីនគ្រាប់នេះមានចំនួន404គ្រាប់និងប្រភេទកញ្ចប់មាន11កញ្ចប់តូចនិង4កញ្ចប់ធំនៅក្នុងដើមឆ្នាំ2015នេះលោកបុត្រាបាទ បាទអរគុណលោកកំហ៊ឿនរាយការណ៍ពីខេត្តស្ទឹងត្រែងមក បាទសូមបន្ថែមតិចលោកបុត្រាហើយបើតាមលោកអៀងវណ្ឌីមេបញ្ជាការកងរាជអាវុធហត្ថលោកបានបញ្ជាក់ឲ្យថានៅក្នុងដើមឆ្នាំ2015នេះក៏ដូចជាបន្តទៅទៀតដែរគឺថាលោកនឹងខិតខំធ្វើសកម្មភាពបង្ក្រាបនេះឲ្យខានតែបានមិនឲ្យពួកប្រព្រឹត្តគ្រឿងញៀននេះធ្វើផ្ទុះធ្វើភ្លៀងនៅក្នុងខេត្តស្ទឹងត្រែងនេះទេបាទនេះជាការបដិញ្ញាចិត្តរបស់កងកម្លាំងកងរាជអាវុធហត្ថលោកបុត្រាបាទ បាទអរគុណជម្រាបលាលោកកំហ៊ឿន បាទសូមអរគុណសូមជម្រាបលាបាទ សូមអរគុណឥឡូវ បាទច្បាស់ហើយថារាជរដ្ឋាភិបាលកម្ពុជាបានបង្កើតច្បាប់ស្ដីអំពីការគ្រប់គ្រងគ្រឿងញៀននៅក្នុងឆ្នាំ2012ដែលជាច្បាប់លើកទី2ហើយពីមុនយើងមានច្បាប់គ្រឿងញៀនមួយដែរប៉ុន្តែតាមសម័យការវិវត្តយើងត្រូវធ្វើច្បាប់ថ្មីឲ្យសមស្របនឹងសង្គមជឿនលឿនអញ្ចឹងគឺថាអ្នកជួញដូរអ្នកគេហៅថាប្រើប្រាស់ពេលខ្លះណាក៏ត្រូវផ្ដន្ទាទោសដោយពន្ធនាគារនិងពិន័យជាប្រាក់ដែរប៉ុន្តែអ្នកប្រើប្រាស់អាចនឹងមានការលើកលែងដោយប្រការណាផ្សេងបាទអរគុណឥឡូវសូមអនុញ្ញាតជួបភ្នាក់ងារបន្តទៀតគឺលោកកាំងរីដែលប្រចាំការនៅខេត្តបាត់ដំបងបាទជំរាបសួរលោកកាំងរី បាទជំរាបសួរបាទនឹងលោកបត្រាបាទ បាទលោកកាំងរីថាតាមមានអ្វីរាយការណ៍ពីបាត់ដំបងផ្សេងពីលោកខាងនៅស្ទឹងត្រែងបាទ ខ្ញុំមានសេចក្តីរាយការណ៍មួយបាទអាដាមសុនចន្ទរិទ្ធហ្នឹងជំនួយការអាដាមឧបនាយករដ្ឋមន្ត្រីសខេហ្នឹងជំរុញឲ្យអាជ្ញាធរខេត្តហ្នឹងចុះដោះស្រាយដីសំណោះប្រជាពលរដ្ឋ12គ្រួសារជាមួយនឹងលោកគួទៀនទឺបាទ បាទសូមអញ្ជើញថាតើជំរុញនោះគឺថាជំរុញដោយវិធីណាហើយហេតុផលបែបណាបានទំនាស់នេះនៅតែអូសបន្លាយ បាទ ពលរដ្ឋចំនួន12គ្រួសារលោកសុខាបាទរស់នៅឃុំតាក្រីស្រុកកំរៀងទាមទារសូមឲ្យអាជ្ញាធរខេត្តនឹងជួយចេញបានកម្មសិទ្ធិស្របច្បាប់ឲ្យបានឆាប់ដល់ពួកគាត់ខណៈពេលក្រុមយុវជននឹងបានវាស់វែងជូនពួកគាត់ហើយតែនៅមិនទាន់បានចេញបានកម្មសិទ្ធិតែដីទំនាស់របស់ពួកគាត់នេះបានកប់ចោលរ៉ាំរ៉ៃជាច្រើនឆ្នាំមកហើយជាមួយនឹងលោកទួធានទឺបាទហើយពេលនេះលោកទួធានទឺនឹងកំពុងធ្វើព្យុះធ្វើភ្លៀងក្នុងឃុំតាក្រីដោយយកគ្រឿងចាក់ហ្នឹងកាយផ្ដាច់ផ្លូវសាធារណៈមិនឲ្យប្រជាពលរដ្ឋប្រើប្រាស់ពីសមត្ថកិច្ចចាប់គាត់គ្រឿងចាក់យកទៅរក្សាទុកនៅកន្លែងសមត្ថកិច្ចមិនទាន់បានប្រមាណផងគ្រឿងចាក់នោះត្រូវបានលោកទួធានទឺយកទៅធ្វើសកម្មភាពដដែលវិញហើយអុកឡុកគម្រាមកំហែងបិទផ្លូវខាងមុខមិនឲ្យដើរដែលលោកទួធានទឺតែងអួតថានៅជាមួយអេដាមនេះអេដាមនោះបង្កចលាចលពីខេត្តបន្ទាយមានជ័យមកដល់បាត់ដំបងធ្វើឲ្យអាជ្ញាធរធ្វើឈឺក្បាលជាយ៉ាងខ្លាំងបាទហើយពេលនេះត្រូវបានអាដាមសុនចន្ទរិទ្ធជំនួយការអាដាមសខេងឧបនាយករដ្ឋមន្ត្រីហ្នឹងក្រសួងមហាផ្ទៃជំរុញឲ្យអាជ្ញាធរខេត្តបាត់ដំបងជួយចុះពិនិត្យស្រាវជ្រាវក្បាលដីទំនាស់នោះឡើងវិញឲ្យបានឆាប់ដើម្បីបញ្ចប់ទំនាស់បញ្ហាទំនាស់ប្រជាប្រយោជន៍ដល់ការដាំដុះបង្កបង្កើនផលចិញ្ចឹមជីវិតរបស់ពួកគាត់ហើយគណៈពេលដែលអាដាមចុះជំរុញដល់កន្លែងទីតាំងដីអាដាមបានមានប្រសាសន៍ថាបើសិនបងប្អូនប្រជាពលរដ្ឋគាត់បានកាន់កាប់អាស្រ័យផលខ្លាយជាដីភោគៈនិងមានលិខិតបញ្ជាក់កាន់ការប្រើប្រាស់ដីធ្លីទទួលស្គាល់ដោយអាជ្ញាធរភូមិឃុំស្រុកហើយមន្ត្រីជំនាញសុរិយោដីឬអាជ្ញាធរត្រូវតែអនុវត្តទៅតាមច្បាប់ភូមិបាលជូនពួកគាត់ប៉ុន្តែដីទំនាស់នោះជាទីទួទន្ទឺទំទាស់មិនឲ្យចេញបានកម្មសិទ្ធិរួចទួទន្ទឺអះអាងថាដីរបស់ខ្លួនសូមឲ្យលោកទួទន្ទឺយកឯកសារពាក់ព័ន្ធទាំងនោះមកដោះស្រាយតាមផ្លូវច្បាប់ជាមួយប្រជាពលរដ្ឋនៅចំពោះមុខអាជ្ញាធរតែដីបាទដើម្បីនឹងមន្ត្រីជំនាញបានហើយនៅក្នុងនោះដែរលោកសុខាបាទលោកគឹមវណ្ណៈជំនួយការឯកឧត្តមចន្ទផលដែលលោកបានចុះទៅពិនិត្យនៅការមើលការកាយផ្ដាច់ផ្លូវនេះដែរដោយមានការជំរុញពីឯកឧត្តមអភិបាលខេត្តនឹងលោកក៏ចុះពិនិត្យស្រាវជ្រាវបានដីលម្អិតម្ដងទៀតជាចុងក្រោយជាមួយអាជ្ញាធរស្រុកនិងមន្ត្រីជំនាញសុរិយោដីនិងបងប្អូនទាំងពីរភាគីតែពេលនេះទួនាទីមិនបានចូលខ្លួនទេបាទដើម្បីធ្វើការសិក្សាស្រាវជ្រាវទំហំបាដីនោះឡើងវិញដើម្បីបានព័ត៌មានហើយដាក់ជូនទៅឯកឧត្តមអភិបាលខេត្តឬទៅថ្នាក់ជាតិដើម្បីសម្រេចហើយបើបានលទ្ធផលណានោះអាជ្ញាធរនឹងចេញបានកម្មសិទ្ធិជូនពួកគាត់ក្នុងពេលឆាប់ៗខាងមុខនេះទៀតតែម្ដងបាទបាទអរគុណច្រើនលោកកាំងរីដែលបានរាយការណ៍អំពីបញ្ហានេះសង្ឃឹមនៅទំនាស់នេះនឹងបញ្ចប់ដោយសន្តិវិធីនិងមានដំណោះស្រាយល្អប្រសើរមានប្រសិទ្ធភាពបាទជំរាបលាលោកណាអរគុណលោកសុខាលោកសុខាបាទបាទកន្លងទៅឯកឧត្តមនាយករដ្ឋមន្ត្រីសខេងនៅពេលដែលចុះទៅកាន់ខេត្តបាត់ដំបងលោកតែងតែជំរុញឲ្យរឿងដីធ្លីហ្នឹងគឺថាត្រូវដោះស្រាយឲ្យបានលឿនកុំឲ្យអស់បន្លាយទៅជាជុំទុំជូបាទក៏ប៉ុន្តែឯកឧត្តមបានសង្កត់ធ្ងន់ថាសូមកុំឲ្យរឿងដីធ្លីដែលកើតចេញពីទំនាស់រវាងប្រជាប្រដ្ឋនិងប្រជាប្រដ្ឋទៅជារឿងនយោបាយនៅខាងក្រោយកាលណាទៅជារឿងនយោបាយនៅពីក្រោយពិបាកនៅក្នុងការដោះស្រាយហើយអញ្ចឹងបងប្អូនកុំពាក់ព័ន្ធបញ្ហានយោបាយបើសិនជាទាស់ទែងគ្នាដោយផ្លូវច្បាប់គឺយើងរត់ទៅតាមផ្លូវច្បាប់ទៅគឺថាវាងាយដោះស្រាយជាងបាទទូរទស្សនិកជនសូមថែមខ្លីបន្តិចកាលពីវេលាយប់មិញមានចោរចូលបន្លំលួចកាមេរ៉ាអស់ពីភ្នាក់ងារអង្គមានព័ត៌មានប្រចាំរតនគិរីអញ្ចឹងណាចូលលួចកាមេរ៉ាគាត់តែផ្ញើសារមកព័ត៌មានផ្សាយមកបាទអរគុណហើយសូមជូនទៅសមត្ថកិច្ចជាដំណឹងដែរបាទអរគុណឥឡូវនេះសូមពេលសម្រាប់មួយផ្លែសិនតិចទៀតយើងខ្ញុំនឹងភ្ជាប់ទូរស័ព្ទទៅកាន់ភ្នាក់ងាររាយការណ៍ព័ត៌មាននៅខេត្តផ្សេងៗទៀតបាទសូមអនុញ្ញាតបន្តកម្មវិធីចុងក្រោយវគ្គចុងក្រោយគឺថាភ្ជាប់ទូរស័ព្ទទៅកាន់ភ្នាក់ងារពីររូបទៀតហើយដំបូងនេះជួបលោកវិសិទ្ធដែលប្រចាំការនៅខេត្តស្វាយរៀងនិងព្រៃវែងបាទសូមអរគុណលោកសុខៈមុខរីក្រមជាបាទបាទអរគុណជំរាបសួរលោកវិសិទ្ធបាទសូមជម្រាបសួរលោកសុខៈព្រមដែលលោកប្រាប់ផងដែរបាទជំរាបសួរបាទលោកវិសិទ្ធព្រឹកហ្នឹងមានសេចក្តីរាយការណ៍អ្វីប្លែកពីខាងភ្នាក់ងារលើកមុនជម្រាបជូនទៅដល់ទូរទស្សនិកជនរបស់យើងលោកបានជ្រាបលោកបានបាទទៅនេះខ្ញុំមានព័ត៌មានគឺឯកឧត្តមហសរេតអភិបាលខេត្តព្រៃវែងបាទធ្វើការជំរុញខាងមន្ត្រីក្បាលធ្វើការតាំងក៏ដូចជាពង្រឹងពីការងារសន្តិសុខឡើងវិញនៅក្នុងវែងពីថ្មីនេះក្នុងខេត្តព្រៃវែងបាទមានករណីចោរកម្មបានឡើងជាញឹកស្ទើរបាទសូមអញ្ជើញលោកអត់សូមរកកន្លែងមានសេវាបន្តិចទៅដូចជាពិបាកទំនាក់ទំនងណាសូមអញ្ជើញលោកវិសិទ្ធបាទនៅក្នុងឱកាសនៃការប្រជុំគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តព្រៃវែងកាលពីម្សិលមិញនេះបាទគឺឯកឧត្តមហាសារ៉េតបានបញ្ជាក់ថាថ្មីនេះនៅក្នុងខេត្តព្រៃវែងដូចជានៅស្រុកបេសាងនៅស្រុកកំពង់តបែកស្រុកស្រីជាដើមនោះបាទមានករណីចោរលួចគោជាច្រើនករណីបាទ ឲ្យសមត្ថកិច្ចនគរបាលមិនដែលធ្វើការបង្ក្រាបដល់បទល្មើសបានទេដូច្នេះហើយដើម្បីធ្វើឲ្យការងារសន្តិសុខសមត្ថភាពនៅក្នុងមូលដ្ឋានកាន់តែមានប្រសិទ្ធភាពជាពិសេសធ្វើឲ្យប្រជាពលរដ្ឋក៏មានភាពកក់ក្ដៅក្នុងការរស់នៅក្នុងមូលដ្ឋានរបស់ខ្លួននោះគឺមិនបែជំនាញនគរបាលគឺត្រូវតែធ្វើយ៉ាងណាពង្រឹងសន្តិសុខនេះឲ្យបានរឹងមាំឡើងវិញកុំឲ្យមានការងារកុំឲ្យមានករណីចោលការកើតមានតទៅទៀតហើយបើសិនតែកើតមាននោះគឺធ្វើយ៉ាងណាត្រូវតែបង្ក្រាបបទល្មើសនោះឲ្យបានបាទហើយជាពិសេសនេះថ្មីថ្មីនេះដូចជានៅស្រុកស្វាយអន្តរនេះគឺមានករណីបង្ការសមត្ថកិច្ចបាញ់រថយន្តដឹកស្រូវនេះជាដើមហើយបានលើកឡើងថាសកម្មភាពនេះគឺខាងមន្ត្រីសមត្ថកិច្ចគឺហួសពីតួនាទីនិងភារកិច្ចរបស់ខ្លួនមកដូច្នេះហើយទៅអាដាមបានសង្កត់ខ្លួនថាធ្វើយ៉ាងណាមន្ត្រីនគរបាលអនុវត្តច្បាប់តួនាទីភារកិច្ចត្រូវរត់ទៅតាមផ្លូវច្បាប់កុំឲ្យមានលើសពីភារកិច្ចនិងតួនាទីរបស់ខ្លួនហើយក្នុងនេះធ្វើយ៉ាងណាការពារសុខសន្តិសុខសុវត្ថិភាពជូនប្រជាពលរដ្ឋឲ្យបាន 100% ឲ្យស្របទៅតាមគោលនយោបាយភូមិឃុំសុវត្ថិភាពដែលរាជរដ្ឋាភិបាលដាក់ជូននោះបាទហើយតែសូមបញ្ជាក់ផងដែរថាចំណែកនៅខេត្តស្វាយរៀងឯនោះវិញបាទករណីចោលលួចកោះផ្ទះក៏អីក៏កើតមានជាញឹកញាប់ដែរដូចជាថ្មីថ្មីនេះបាទគឺនៅស្រុកកំពង់រូនោះគឺចោលបានចូលកោះផ្ទះយកមាសអស់ពីកម្លាំងកន្លះបាទនៅស្រុកស្វាយជ្រុំនោះក៏មានការករណីចោលចូលកោះផ្ទះដែរនៅកំពង់នៅក្រោយគូក៏មានករណីចោលកោះផ្ទះដែរហើយជាពិសេសនៅឯក្រុងស្វាយរៀងតតែម្ដងគឺគេមានករណីប្លន់ស្ត្រីមេម៉ាយក្នុងខ្សែទៀតផងដែរដូច្នេះហើយធ្វើឲ្យប្រជាពលរដ្ឋនៅក្នុងខេត្តស្វាយរៀងក៏មានការខ្លាចរអាផងដែរហើយក៏បានចូលរួមគ្នាធ្វើការសំណូមពរឲ្យមន្ត្រីនៅក្នុងមន្ត្រីនគរបាលខេត្តស្វាយរៀងមិនថាធ្វើការរឹតបន្តឹងបញ្ហានេះឡើងវិញផងដែរបាទដើម្បីធ្វើយ៉ាងណាឲ្យខេត្តស្វាយរៀងតាមូលប្រជាពលរដ្ឋអាចរស់នៅបានប្រកបដោយមានភាពសុខដុមរមនាកុំឲ្យមានការព្រួយបារម្ភពីបញ្ហាសុវត្ថិភាពរឿងចោរកម្មចោរអីនេះតទៅទៀតបាទសូមអរគុណសូមជម្រាបលាលោកពិសិដ្ឋរាយការណ៍យ៉ាងក្បោះក្បាយពីខេត្តព្រៃវែងនិងស្វាយរៀងបាទសូមអរគុណសូមជម្រាបលាបាទសូមអរគុណឥឡូវសូមជប់ទូរស័ព្ទទៅភ្នាក់ងារប្រចាំការមួយរូបចុងក្រោយទៀតនៅក្នុងខេត្តបន្ទាយមានជ័យជួបនឹងលោកប៊ុនធឿនសូមអរគុណលោកសកវិញអរគុណលោកប៊ុនធឿនជម្រាបសួរបាទឥឡូវជម្រាបសួរលោកនិងលោកបត្រាបាទអរគុណលោកប៊ុនធឿនតើមានអ្វីរាយការណ៍ពីបន្ទាយមានជ័យបាទព្រឹកហ្នឹងបានថ្ងៃនេះមានបរិយាជននៅខេត្តបន្ទាយមានជ័យនោះមានការិយាល័យចោទចេញចូលតែមួយនោះមានចំនួន2មានការិយាល័យក្នុងប្រព័ន្ធនោះធ្វើការយឺតយ៉ាវហើយក៏មិនមានភាពចម្រូងចម្រាសវាងមន្ត្រីទៅឲ្យអភិបាលក្រុងតែមានវិធានការដែលអភិបាលខេត្តនៅក្នុងកិច្ចប្រជុំបុរិការងារទីឯកការទីក្លៅទៅថ្មីបាទលោកវិទ្យាប្រធានមន្ត្រីរៀបចំដែនដីនគររូបនីយកម្មសំណង់នៅក្នុងយាយខេត្តនោះបានមានប្រសាសន៍ថានៅឡើងថាក៏ពេលខេត្តបន្ទាយមានជ័យបង្កើតការិយាល័យចោទចេញចូលជាមួយបម្រើសេវាការងារជូនប្រជាពលរដ្ឋគឺការងារដីធ្លីត្រូវបានធ្វើតាមរយៈការិយាល័យចោទចេញចូលតែមួយតែប្រជាពលរដ្ឋនោះត្រូវបាននិគមន៍ថាការិយាល័យចោទចេញចូលតែមួយនោះបម្រើសេវាកម្មជូនប្រជាពលរដ្ឋគឺមានការយឺតយ៉ាវទៅហើយមានជាការនោះធ្វើឲ្យដំណើរការនោះមានគួរតែមានការឲ្យជំរុញឲ្យការងារនោះលឿនហើយដើម្បីឲ្យពលរដ្ឋនោះងាយស្រួលផងដែរក្នុងពិធីនោះដែរលោកគគុំរដ្ឋអភិបាលខេត្តបន្ទាយមានជ័យបានមានប្រសាសន៍ថាខេត្តបន្ទាយមានជ័យមានទំហំស្រុកក្រុងតែមានស្រុកក្រុងតែមានក្រុងពីរបង្កើតចោទចេញចូលតែមួយដើម្បីបម្រើសេវាកម្មជូនប្រជាពលរដ្ឋនោះគឺការិយាល័យចោទចេញចូលក្រុងស្រីបោះក្រុងចោទចេញចូលការិយាល័យក្រុងស្រីសភ័ណ្ឌហើយលោកក៏បានលើកឡើងថាក្រោយពេលបង្កើតការិយាល័យចូលតែមួយនោះដើម្បីបម្រើសេវាកម្មជូនប្រជាពលរដ្ឋនោះគឺឲ្យងាយស្រួលនិងឆាប់រហ័សតែផ្ទុយទៅវិញត្រូវបានប្រជាពលរដ្ឋនោះគាត់ថាមានការយឺតយ៉ាវហើយមានភាពចម្រូងចម្រាសរវាងមិនចោទចេញចូលតែមួយនៅក្រុងស្រីផនដែលធ្វើឲ្យប៉ះពាល់ដល់អង្គភាពការងារផងដែរហើយលោកបានណែនាំដល់អភិបាលក្រុងនោះគួរតែមើលកែសម្រួលឡើងវិញចំពោះមន្ត្រីការិយាល័យមួយនៅក្នុងក្រុងស្រីផននោះឲ្យដំណើរការល្អធ្វើការងារបម្រើសេវាកម្មជាពលរដ្ឋបង្ហាញឲ្យឲ្យជនពេលវេលាត្រូវតែបញ្ឈប់អារឿងបញ្ហាការចម្រូងចម្រាសការងារនឹងធ្វើការងារជាពលរដ្ឋនៅប្រទេសជាតិនោះឲ្យបានមានប្រសិទ្ធភាពផងដែរបាទព័ត៌មាននេះបានចាប់ដែរលោកខាងវត្រាបាទអរគុណច្រើនលោកប៊ុនធឿនដែលបានរាយការណ៍អំពីបញ្ហានេះជម្រាបលាលោកបាទតេតិនទៅនឹងបញ្ហារឿងច្រកចេញចូលតែមួយនឹងគឺជាមធ្យោបាយសំខាន់ណាស់សម្រាប់ឲ្យសេវាសាធារណៈវាកាន់តែខិតជិតប្រជាពលរដ្ឋហើយវាកាន់តែលឿនរហ័សបាទហើយកាត់បន្ថយនៅអំពើពុករលួយដោយមន្ត្រីមួយចំនួនដែលមិនមែនជាគោលនយោបាយរបស់រដ្ឋហើយជាពិសេសគឺថាកាត់បន្ថយការិយាធិបតេយ្យមានន័យថាទៅកន្លែងនេះមួយទៅកន្លែងនេះពីរទៅកន្លែងនេះ3មានន័យថាកន្លែងវាច្រើនកន្លែងដែលត្រូវឆ្លងកាត់អញ្ចឹងរុញមកច្រកចេញចូលតែមួយគឺថាធ្វើឲ្យកាន់តែល្អប្រសើរ ភាគច្រើនដែលខ្ញុំជួបច្រកចេញចូលតែមួយនឹងជួបបងប្អូនប្រជាពលរដ្ឋលោកលើកឡើងថាមានប្រយោជន៍សំខាន់ហើយបានជួយសម្រួលច្រើនណាស់ពេលខ្លះកឹបម៉ូតូនឹងកឹបនៅខណ្ឌឬក៏នៅស្រុកហ្នឹងហ្មងលឿនស្រួលហ្មងលឿនគឺណាកឹបបានស្អែកខាន់ស្អែកអញ្ចឹងហ្នឹងហើយហើយដល់ពេលឃើញលះឃើញលឿនអញ្ចឹងបងប្អូនជាប្រដ្ឋគិតអំពីមនុស្សចេតនាដែរជូនគាត់កាហ្វេកាទៀវខ្លះអត់បញ្ហាចោលទេបាទកុំមកទាគេដល់ពេលយើងធ្វើការងារអញ្ចឹងទៅគេឃើញគេជួយល្អប្រសើរហើយយើងជួយគ្នាទៅវិញទៅមកមានអីល្អណាស់បាទពេលនេះដល់ទីបញ្ចប់ទៅហើយមិនអាចបន្តដំណើរទៅមុខទៀតបានទេមិនអញ្ចឹងណាបន្តទៅជួបនឹងលោករដ្ឋីនិងកញ្ញាសុភាបាទលោកនឹងជម្រាបជូនព្រឹត្តិការណ៍ថ្មីបានកើតឡើងនៅក្នុងសង្គមកាលពីវេលាយប់មិញជាពិសេសនេះគឺសារសំខាន់ដែលទូរទស្សនិកជនផ្សាយមកកាន់ស្ថានីយ៍ទូរទស្សន៍ហងមាស HD TV ខណៈនេះខ្ញុំបាទឈឿនបុត្រាខ្ញុំបាទទូចខៈសូមអរគុណសូមគោរពលាស្អែកជួបគ្នាចាប់ពីម៉ោង6ព្រឹកតទៅ។